បាទហើយជាមួយនឹងស្មៃទាំងអស់គឺបូមថ្មីបាទហើយបញ្ជាក់ពីកែវវិញគឺនៅល្អមែនទែនកែវបាទហើយឃើញទឹកថ្នាំល្អមែនទែនគឺ PET CT កាណាកូរ៉ាំបាទនឹងចូលជាតិដើម្បីទៅមើលកែវបន្តិចបាទកែវនេះគឺហុកស្អាតណាស់នៅថ្មីទាំងអស់កង់ទម្លាក់កង់ណាបាទនេះអាការៈកូរ៉ាំបាទហើយនេះនៅស្អាតបាទបំពាក់ជាមួយនឹងស៊ីម៉ូណូ SLH បាទនេះជាប្រាំងស៊ីម៉ូណូដែរបាទយើងមកមើលបូមមុខវិញគឺបូមមុខថ្មីបូលានីស្អាតណាស់បាទហើយដុ